ក្រពើអូស្ត្រាលីអាយុជាង100ឆ្នាំហើយនៅតែបន្តរីកលូតលាស់រហូតដល់មានមាឌធំបំផុតលើលោកយើងសូមនាំអារម្មណ៍ប្រិយមិត្តមកស្គាល់សត្វក្រពើមួយក្បាលឈ្មោះខាស៊ីដែលអាចជាក្រពើដ៏ចំណាស់និងមានមាឌធំបំផុតនៅលើភពផែនដីវាកំពុងរស់នៅយ៉ាងសុខសាន្តនៅក្នុងសួនសត្វនៃប្រទេសអូស្ត្រាលីនេះជាអ្វីដែលមន្ត្រីជាន់ខ្ពស់របស់សួនសត្វបានបង្ហើបឲ្យដឹងគេគិតថាសត្វក្រពើមួយក្បាលនេះ អាចប្រហែលជាមានអាយុ160ខែក្រពើខាស៊ីជាសត្វដែលមានរូបរាងស្អាតបាទនិងមានប្រវត្តិសាវតាគួរឲ្យចាប់អារម្មណ៍សម្រាប់យើងនេះជាពាក្យសម្ដីរបស់អ្នកស្រីសាលីអ៊ីសបឺកជាអ្នកចាត់ការទូទៅនៃមជ្ឈមណ្ឌលស្រាវជ្រាវអំពីសត្វក្រពើនៅប្រទេសអូស្ត្រាលីលោកស្រីថ្លែងថាវាជាសត្វក្រពើដែលមានចិត្តក្លៀវក្លាមានកម្លាំងមាំមួននិងមានព្រលឹងប្រលះណាស់ សត្វក្រពើនេះត្រូវក្រុមអ្នកអភិរក្សសត្វព្រៃចាប់បានកាលពីឆ្នាំ 1984 ក្បែរទីក្រុងដាវីនភាគខាងជើងនៃប្រទេសអូស្ត្រាលី 2-3 ឆ្នាំក្រោយមកគេក៏ដឹកជញ្ជូនវាទៅរស់នៅលើកោះ Green Island ក្រពើនេះរស់នៅក្នុងតំបន់អភិរក្សសត្វក្រពើ Marine Land ជាង 35 ឆ្នាំមកហើយហើយត្រូវអ្នកជំនាញគិតថាវាមានអាយុយ៉ាងតិច 110 ឆ្នាំអ្នកខ្លះគិតថាវាមានអាយុដល់ទៅ 120 ឆ្នាំបើដូច្នេះមែន វាជាសត្វក្រពើដែលមានលក្ខណៈពិសេសខុសគេព្រោះមានអាយុវែងជាងក្រពើដទៃទៀតលក្ខណៈពិសេសរបស់វានៅត្រង់ថារូបរាងកាយរបស់វានៅតែរីកលូតលាស់រហូតដល់សពថ្ងៃទោះបីវាមានអាយុជាង 100 ឆ្នាំហើយក៏ដោយនៅពេលពិនិត្យសុខភាពប្រចាំឆ្នាំរបស់វាសាស្ត្រាចារ្យម្នាក់ឈ្មោះ Graham Webb រកឃើញថាក្រពើនេះរីកលូតលាស់បាន 13 អ៊ីនបន្ថែមទៀតឬស្មើនឹង 33 សង់ទីម៉ែត្របើប្រៀបធៀបនឹងរយៈពេល 70 ឆ្នាំមុនដែលគាត់ធ្លាប់មកទីនេះម្ដងឥឡូវនេះរាងកាយរបស់វាមានប្រវែង 17 ft និង 11.7 អ៊ីនប្រហាក់ប្រហែលនឹង 5 ម៉ែត្រកន្លះ វាជាសត្វក្រពើដែលមានមាឌធំអស្ចារ្យមាឌរបស់វាប៉ុណ្ណេះអាចចាត់ទុកថាធំលើសពីធម្មតាកាលពីពេលដែលគាត់មកទីនេះលើកទី 1 លោកក្រេមវាគិតថាសត្វក្រពើនេះមានអាយុប្រហែលជាង80ឆ្នាំមានន័យថាអាយុពិតរបស់វាអាចយ៉ាងហោចណាស់ 100 ឆ្នាំដែរប៉ុន្តែគួរឲ្យស្ដាយគេគ្មានឧបករណ៍វាស់ស្ទង់ដឹងអាយុរបស់សត្វក្រពើឲ្យបានជាក់លាក់បានឡើយ អាយុពិតរបស់វាមិនដឹងប៉ុន្មានឆ្នាំនោះទេបើអាយុប៉ុណ្ណឹងហើយនៅតែរីកលូតលាស់ជាបន្តទៀតគឺវារីកទាំងបណ្ដោយនិងរីកទាំងទទឹងបុគ្គលិកនៅសួន Marine Land ប្រាប់ថាការពិនិត្យសត្វក្រពើនេះប្រចាំឆ្នាំមិនមែនងាយស្រួលនោះទេព្រោះបើការប្រើប្រាស់វិធីសាស្ត្រមិនបានត្រឹមត្រូវអាចបង្កឲ្យមានគ្រោះថ្នាក់ជាមិនខាន នេះជារឿងធម្មតាសម្រាប់សត្វក្រពើដែលតាមប្រមាញ់សត្វដទៃធ្វើជាចំណីអាហាររបស់វាជាទូទៅការពិនិត្យមើលសត្វក្រពើនេះធ្វើឡើងតាមរយៈការពិនិត្យសង្កេតរៀងៗខ្លួននិងតាមរយៈការវិភាគកំណត់ហេតុរបស់បុគ្គលិកនៅក្នុងសួនសត្វគេអាចត្រួតពិនិត្យមើលលាមកបស់វានិងទឹកដែលវារស់នៅដើម្បីធ្វើវិភាគលម្អិត លទ្ធផលត្រួតពិនិត្យថ្មីៗនេះបង្ហាញថាវាមានលក្ខណៈសម្បត្តិល្អគ្មានបញ្ហាចោតផ្នែកសុខភាពនិងគ្មានភាពចាស់ទ្រុឌទ្រោមដែលគួរឲ្យបារម្ភឡើយវាអាចរស់នៅជាច្រើនឆ្នាំទៅមុខទៀតដោយឥតបញ្ហា លោកជូនឆ្វេងជាស្ថាបនិកសួនសត្វនេះគាត់និយមចូលចិត្តឲ្យចំណីក្រពើខាស៊ីនេះដោយផ្ទាល់ដៃនិងមានភាពជិតស្និទ្ធជាមួយវា សូមជម្រាបថាសត្វក្រពើដែលគេទទួលស្គាល់ថាមានវ័យចំណាស់ជាងគេគឺក្រពើឈ្មោះ Fresie ដែលរស់នៅក្នុងតំបន់អភិរក្សអស់រយៈពេល140ឆ្នាំមុនពេលបាត់បង់ជីវិតពិតជាអស្ចារ្យមែនធម្មតាមែនក្រពើនេះនៅតែមានអាយុវែងទោះបីជាវាធ្លាប់រងការបាញ់ប្រហារត្រូវចំកន្ទុយនិងភ្នែកខាងឆ្វេងក៏ដោយ